េបសុពីមេដែលនិយមតាមដានស្ដាប់ព្រមាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកខេ01ប្រកាសរោគប្អូនស្រីបាជនរងគ្រោះដែលត្រូវបានយុវតីមួយក្រុមព្រួតគ្នាវាយយ៉ាងចាស់ដៃនៅក្នុងថ្នាក់រៀននៅក្នុងគោលបំណងដើម្បីជួយបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទមួយរយៈចុងក្រោយនេះបាទពាក់ព័ន្ធជាមួយនឹងក្រុមបងធំបាទស្ទាវស្រីស្រីបាទហាក់បីដូចជាទទួលបាននូវភាពល្បីល្បាញយ៉ាងខ្លាំងបាទពាក់ព័ន្ធជាមួយនឹងបងធំស្រុកមេសាងមិនទាន់នឹងបាទបាត់ក្តៅផងឥឡូវយើងមកមើលបងធំបាទប្រចាំបាទវិទ្យាល័យបាទដើមស្កូវវិញម្ដងដែលកំពុងតែទទួលបាននូវចំណាប់អារម្មណ៍យ៉ាងខ្លាំងហើយនឹងភ្ញាក់ផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គម Facebook បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយដែលប្រិយមិត្តជាច្រើនទទួលជ្រាបរួចមកហើយដែលកាលពីពេលថ្មីថ្មីនេះមាននារីជើងខ្លាំងម្នាក់បានវាយតបទៅលើបាទនារីប៉ុន្មានអ្នកបាទខណៈកំពុងតែធ្វើដំណើរទៅស្រុកកំណើតរបស់ខ្លួននៅស្រុកវៃសាងខេត្តព្រៃវែងដោយគ្រាន់តែក្រឡេកមើលមុខគេសោះហ្នឹងបាទដែលធ្វើសកម្មភាពមួយនេះបានធ្វើឲ្យមានការផ្ទុះកក្រើកពេញបណ្ដាញទំនាក់ទំនងសង្គម Facebook និងមានការរិះគន់យ៉ាងខ្លាំងអំពីមហាជនជាច្រើនគូបញ្ជាក់ផងដែរថាក្រោយពីឃ្លីបវីដេអូនៃការវាយតបនេះបានមានការផ្ទុះកក្រើកពេញបណ្ដាញទំនាក់ទំនងសង្គម Facebook រួចមកស្រាប់តែនៅថ្ងៃទី13ខែមករាឆ្នាំ2020នេះសមត្ថកិច្ចបានឃាត់ខ្លួនបាននារីក្លាហានខាងលើយកទៅណែនាំហើយបាទដើម្បីមកធ្វើកិច្ចសន្យានិងធ្វើការអប់រំរួចក៏អនុញ្ញាតឲ្យត្រឡប់ទៅគេហដ្ឋានរបស់ខ្លួនវិញផងដែរដោយឡែកបាទកន្លងទៅមិនទាន់បានប្រមាណថ្ងៃស្រួលបួលផងស្រាប់តែមានករណីមួយទៀតបាទនៅរសៀលថ្ងៃទី16ខែមករាឆ្នាំ2020នេះបាទសិស្សស្រីបាទម្នាក់ត្រូវបានយុវតីជើងខ្លាំងមួយក្រុមបាទដែលយើងហៅថាចែកធំប្រចាំសាលាបានវាយទាត់ធាក់បាទយ៉ាងចាស់ដៃតែម្ដងនៅក្នុងថ្នាក់រៀនគណៈដែលមានសិស្សសានុសិស្សជាច្រើនសុទ្ធតែប្រុសបាននាំគ្នាឈរមើលនិងមិនព្រមបាទជួយខាត់គ្នាទាល់តែសោះនោះចំពោះហេតុការណ៍វាយតបគ្នាដែលកំពុងតែមានការផ្ទុះកក្រើកបាទពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ខាងលើនេះបានកើតឡើងចំណុចវិទ្យាល័យហ៊ុនសែនបាទប៊ុនដានីផ្សារដើមស្កូវបាទដែលមានទីតាំងស្ថិតនៅរាជធានីភ្នំពេញនេះបើយោងទៅតាមការបញ្ជាក់អំពី location 1បាទជាចាងវាងសារព័ត៌មាននៅមុននេះបន្តិចតាមរយៈការផ្សាយវីដេអូខាងលើនេះទន្ទឹមនឹងហេតុការណ៍នេះផងដែរ location 1បានមានគោលបំណងចង់ជួយយុវតីរងគ្រោះបាទខាងលើដើម្បីស្វែងរកយុត្តិធម៌ជូនដល់ប្អូនស្រីដែលសមឲ្យប្អូនស្រីបាទជួយតាក់ទងមកកាន់រូបលោកផ្ទាល់ផងដែរដើម្បីផ្ដល់កិច្ចសម្ភារនិងធ្វើការផ្សព្វផ្សាយដើម្បីឈានទៅដល់នៃការដោះស្រាយស្របទៅតាមបាទស្របទៅបាទជាមួយនឹងបាទប្អូនស្រីជនរងគ្រោះនោះផងដែរបាទនេះគឺជាសកម្មភាពថ្មីមួយទៀតហើយបាទដែលប្រើអំពើហិង្សានៅក្នុងសាលាបាទវិទ្យាល័យហ៊ុនសែនប៊ុនរនីបាទផ្សារដើមស្កូវបាទដែលកំពុងតែផ្ទុះនៅបាទភាពល្បីល្បាញយ៉ាងខ្លាំងចំពោះបាទនារីជនរងគ្រោះបាទហេតុអ្វីទៅមិនក៏មិននិយាយគ្នាបងប្អូនបែរជាចាប់ដើមបាទរួមគ្នាបាទវាធ្វើបាបនារីបាទរងគ្រោះខាងលើនេះទៅវិញបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប៉ុណ្ណេះទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា